ឯកឧត្តមគូចចម្រើនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលនៅរសៀលថ្ងៃទី24ខែកុម្ភៈឆ្នាំ2026បានដឹកនាំក្នុងកិច្ចប្រជុំប្រមូលតម្រូវការគម្រោងសកម្មភាពនៃកម្មវិធីវិនិយោគ3ឆ្នាំរំកិលខេត្ត2027-2029ដោយមានការអញ្ជើញចូលរួមពីអភិបាលក្រុងស្រុកទាំង13និងមន្ទីរអង្គភាពពាក់ព័ន្ធផងដែរថ្លែងបើកកិច្ចប្រជុំឯកឧត្តមគូចចម្រើនបានបញ្ជាក់ថាកិច្ចប្រជុំនេះមានគោលបំណងសំខាន់គឺដើម្បីណែនាំដល់រដ្ឋបាលក្រុងស្រុកនិងមន្ទីរអង្គភាពពាក់ព័ន្ធទៅលើការងាររៀបចំនិងកំណត់តម្រូវការគម្រោងវិនិយោគជាអាទិភាពរបស់ប្រជាពលរដ្ឋសម្រាប់ជាមូលដ្ឋានក្នុងការរៀបចំផែនការយុទ្ធសាស្ត្រថវិកាខេត្តនិងសម្រាប់ប្រើប្រាស់ជាធាតុចូលដល់មន្ទីរអង្គភាពក្នុងការរៀបចំផែនការយុទ្ធសាស្ត្ររបស់ខ្លួនបានកាន់តែល្អប្រសើរឡើងឯកឧត្តមអភិបាលខេត្តបានបញ្ជាក់បន្ថែមថារាល់សំណើគម្រោងទាំងឡាយដែលរដ្ឋបាលក្រុងស្រុកនិងមន្ទីរអង្គភាពពាក់ព័ន្ធលើកឡើងត្រូវយកចិត្តទុកដាក់ធ្វើយ៉ាងណាឲ្យសមស្របតាមលក្ខណៈវិនិច្ឆ័យដែលបានកំណត់ក្នុងសៀវភៅណែនាំបច្ចេកទេសជាងនេះទៅទៀតសំណើគម្រោងវិនិយោគត្រូវរៀបចំនិងស្នើឡើងដោយផ្អែកលើលក្ខណៈវិនិច្ឆ័យរួមមានទី1ស្របនឹងក្របខ័ណ្ឌអភិវឌ្ឍមានន័យថាគម្រោងឬសេវាដែលឆ្លើយតបទៅនឹងគោលបំណងគោលដៅនិងដំណោះស្រាយក្នុងក្របខ័ណ្ឌអភិវឌ្ឍរបស់ផែនការអភិវឌ្ឍរយៈពេល5ឆ្នាំរបស់រដ្ឋបាលខេត្តក្រុងស្រុកឃុំសង្កាត់ទី2ស្ថិតក្នុងដែនសមត្ថកិច្ចគឺជាគម្រោងឬសេវាដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់រដ្ឋបាលខេត្តក្រុងស្រុកឃុំសង្កាត់ទី3ស្ថិតក្នុងអន្តររដ្ឋបាលដែនដីគឺជាគម្រោងឬសេវាដែលមានលក្ខណៈអន្តររដ្ឋបាលក្រុងស្រុកសម្រាប់គម្រោងថ្នាក់ខេត្តនិងមានលក្ខណៈអន្តររដ្ឋបាលឃុំសង្កាត់សម្រាប់គម្រោងថ្នាក់ក្រុងស្រុកនិងទី4កំណត់អតិបរមាលើចំនួនគម្រោងគឺត្រូវកំណត់យកគម្រោងតាមចំនួនដែលអាទិភាពករណីមានការស្នើឡើងច្រើនបន្ថែមពីលើនេះឯកឧត្តមអភិបាលខេត្តបានស្នើដល់ក្រុមការងារទាំងអស់ចំពោះការរៀបចំដំណើរការកសាងកម្មវិធីវិនិយោគ3ឆ្នាំរំកិលត្រូវគោរពឲ្យបាននូវគោលការណ៍ទាំង9ចំណុច1ការចែករំលែកព័ត៌មាន2តម្លាភាព3សង្កតភាព4ការចូលរួមពីគ្រោះយោបល់ជាទូទៅ5ការឆ្លើយតបទៅនឹងតម្រូវការ6គណនេយ្យភាពសង្គមតាមបែបប្រជាធិបតេយ្យ7ប្រសិទ្ធភាពនិងសុក្រិតភាពសេដ្ឋកិច្ចនិងសង្គម8ការធានាចីរភាពធនធានធម្មជាតិនិងបរិស្ថាននិង9ការធានាសមធម៌ជាមួយគ្នានេះដែរឯកឧត្តមអភិបាលខេត្តបានក្រើនរំលឹកដល់ក្រុងស្រុកនិងមន្ទីរពាក់ព័ន្ធត្រូវបន្តយកចិត្តទុកដាក់និងគិតគូរទៅលើគម្រោងសាងសង់ផ្លូវចេញពីខេត្តទៅកាន់ក្រុងស្រុកឃុំសង្កាត់ផ្លូវទៅទីផ្សារវត្តអារាមទីប្រជុំជននិងសាលារៀនឲ្យបានច្រើនខ្វាត់ខ្វែងសូមអង្គប្រជុំទាំងមូលត្រូវខិតខំយកចិត្តទុកដាក់ប្រមូលនៅធាតុចូលពីបណ្ដាមន្ទីរអង្គភាពពាក់ព័ន្ធក្នុងកិច្ចប្រជុំក្នុងការស្នើសុំគម្រោងនានាឲ្យបានសមរម្យសមស្របទៅតាមលទ្ធភាពជាក់ស្ដែងមួយវិញទៀតត្រូវធ្វើការជាក្រុមក្នុងការបំពេញក្នុងគ្រប់តារាងគម្រោងដែលបានកំណត់ដោយត្រូវពិនិត្យមើលតួលេខទិន្នន័យការប៉ាន់ស្មានឲ្យបានត្រឹមត្រូវមានកិច្ចប្រជុំត្រួតពិនិត្យគម្រោងដែលជាតម្រូវការនៅមូលដ្ឋានរបស់ខ្លួនឲ្យបានគ្រប់ជ្រុងជ្រោយប្រកបដោយការទទួលខុសត្រូវមុនចុះហត្ថលេខាផ្ញើមកខេត្តឲ្យបានត្រឹមថ្ងៃទី20ខែមីនាដើម្បីដាក់ឆ្លងក្រុមប្រឹក្សាខេត្តធ្វើការអនុម័តឲ្យបានទាន់ពេលវេលា